ទំនួលខុសត្រូវកាន់តែច្រើនទំនួលខុសត្រូវកាន់តែធំសម្ពាធកាន់តែច្រើនបញ្ហាកាន់តែស្មុគស្មាញតែចាំថារឿងគ្រប់យ៉ាងតែមានដំណោះស្រាយយើងមិនអាចគេចវេះឬរត់គេចពីបញ្ហាដែលកើតមានរហូតនោះទេដល់ពេលដែលយើងធ្វើជាមនុស្សធំដឹងក្តីហើយដើរទៅមុខប្រឈមជាមួយបញ្ហាហើយរៀនដើរទៅមុខដោយខ្លួនឯងទោះបីឧបសគ្គធំយ៉ាងណាក៏នៅតែមានច្រកចេញ គ្មាននរណាម្នាក់នៅក្បែរយើងរហូតនោះទេតែអ្នកតែមានខ្លួនឯងដែលជំរុញការគិតនិងគំនិតខ្លួនឯងឲ្យកាន់តែទូលំទូលាយតាមផ្លូវវិជ្ជមានជានិច្ចម្ដងបន្តិចម្ដងបន្តិចអ្នកនឹងកាន់តែរឹងមាំបញ្ហាបែបណាក៏មិនអាចផ្ដួលអ្នកបានឡើយព្រោះអ្នកបានបង្កើតភាពជាជាក់លើខ្លួនឯងហើយហើយអ្នកនឹងបន្តដើរទៅមុខជាមួយទំនួលខុសត្រូវដ៏ធំធេងមិនត្រឹមតែសម្រាប់ខ្លួនអ្នកនោះទេតែវាអាចជួយនិងជំរុញមនុស្សជុំវិញខ្លួនអ្នកឲ